វីដេអូយ៉ាងនេះវីដេអូកំពុងហ្នឹងហើយយើងថតយកបណ្ដោយនេះគេប៉ុស6សិលឹក1ប៉ុសអាចថតបានអរេអានេះថតណារូបភាពបណ្ដើវីដេអូបណ្ដើយើងយករូបភាពបញ្ចូលមកនេះមានកម្មវិធីវាមួយវាបាត់នេះមកច្បាស់ល្អដល់ហើយមើលណាណាលិនវាឡើងច្បាស់ណាច្បាស់ហើយហ្នឹងគេឡើងខ្លាច់ស្វងច្បាស់ហើយអញ្ចឹងគេដែរលក់200